បាទដែរបាទដោយសារតែគាត់អត់ឲ្យយើងដាក់ចំកណ្ដាលទេកាមេរ៉ាសំខាន់បាទគឺឲ្យដាក់នៅគីនគីនបាទអញ្ចឹងបបាក់បន្តិចបាទអញ្ចឹងសូមខន្តីអភ័យទោសផងបាទមែនតែក្រុមការងារផ្សាយផ្ទាល់របស់ BTV អត់ចេះផ្សាយនោះទេបាទ11នៃដំបងរបស់ក្រុមក្រសួងការពារជាតិមានអ៊ំបិជិតខេមរិនសពីបាទគឺលោកអ៊ំសាវងបាទប្រព័ន្ធលេងរបស់ក្រុមក្រសួងការពារជាតិបាទគឺមានអ្នកចាំទីប្រាក់មនីភិរុនលេងវិញហើយបាទកីឡាករប្រាក់វណ្ណសុខរាវីជ័យយន្តសុនីបាទចំណែកឯនេះទំងន់លេងហើយបំរុងបាទគូនេះបាទគឺមានលោកលឹមមន្តធឿនបាទចំណុចលឹមមន្តធឿនបាទលោកជាហុងគាត់លឿនលើក្រាហ្វិកគាត់បាទបាទឥឡូវចាប់ផ្ដើមការប្រកួតបាទនៅក្នុងសប្ដាហ៍ទី18នៃគូទាំង2បាទសម្រាប់លីកកម្ពុជាកម្ពុជាបាទ3ពិន្ទុបានឬអត់បាទសម្រាប់ក្រុមតបឬក៏ក្រុមប៉ូលីសបាទបាទ Lambert Stadium បាទឈ្មោះពីសម័យមុនហ្នឹងស្ដាតចាស់ទៀតហ្នឹងបាទបាទឥឡូវចូលមកគ្រាប់ទៅហើយបាទបាល់ free kick 3មិញបាទគឺលើកមកហើយ3មិញបាទណាហ៊ីសុងបាទណាហ៊ីសុងក៏តម្លាក់មកក្បាលមកចូលតែម្ដងបាទស្រួលតែម្ដង3មិញនេះអត់បាក់បាទបាទជ្រុងមកពី Yudai Okawa បាទ Yudai Okawa កោងមកល្អមែនតើបកគោទី1តែតម្លាក់មកបន្តិចមិនគាត់ឈរមកមានតាក់មានឈរទេបាទមានលោតទេបាទគាត់ឈរស្ងៀមតែតម្លាក់តែម្ដងបាទនាទីទី9 3មិញបាទគ្រាប់បាទមកគ្រាប់មកមុខមុនទៅហើយបាទគឺសម្រាប់ការប្រកួតហើយដោយកីឡាករលេខ9ទៀតបាទនាទីទី9ដោយកីឡាករលេខ9ណាហ៊ីសុងបាទគាត់ឈរធ្វើគាត់បានទេអីយ៉ាទីដកបានថងដាទៅហើយថងដាកាត់មកទៀតក្លាយនេះផត់អស់លេងចូលមកទៅបាទទីអូហូបាទស្ដាយមែនតើមកមិញមិញប្រាក់នេះវារុនផត់ទៅហើយបាទមុខដៃបន្តិចតែបាទយូដៃអូកាវ៉ាបាទយូដៃអូកាវ៉ាមិញមិញតែមុខទៅបាទទីតែយ៉ាងហោចណាស់ក៏ទៅវិញឱកាសខ្លាំងនេះខ្សែការពារតើចេញមិនតាន់តាណាផុតគ្រោះថ្នាក់ទេមកជើងពីចង្ងាយជួយបានវិញអ្នកចាំទីអូហូបាទវល័យពីចង្ងាយតែម្ដងបាទពីអត់ទៅហើយចត្រាចត្រាញាក់មួយបាទមិនផុតដៃអ្នកចាំទីទេខ្លាំងនេះល្អណាស់កាត់ចូលមកមុខខ្សែការពារបាទមុខត្រង់បាទអត់តន់ទេមកជើងនេះជួយបានវិញអ្នកចាំទីទៀតអូយមកជើងដរិចពីចង្ងាយបាទត្រង់ភ្លឹងបាទពីចត្រាបាទលេខ7បាទជ័យចត្រាបាទល្អមែនតើបាទទស្សនាឡើយនេះបាទលើប្រអប់តែម្ដងលើខ្សែតែម្ដងបាទបកគោទី1អត់ផុតទេមកហើយក្លាយនេះជួយបានភាសាទៀតពីចង្ងាយទៀតទេបាទបោះកាត់មកស្ដាប់ក្នុងស្ដាំតែអត់ផុតឡើងឃើញយូដៃអូកាវ៉ាយូដៃអូកាវ៉ាអុកកមលណាហ៊ីសុងថងដាកាត់ទៅកដាលវិញឱកាសហើយដកមួយយូដៃអូកាវ៉ាយូដៃអូកាវ៉ាមកជើងចូល2-0នាទីទី45ចុងម៉ោងតែម្ដងបាទអមែនតើមិញមិញនេះបាទខ្ញុំមើលជាសមិទ្ធផលរបស់អ្នកណាមិញមិញបាទអមែនដោយក្លាកករឹងប៊ុនហៀងកន្លែងនេះប្រធានក្រុមមកនេះនេះនេះមកពេនមកជើងនេះដាច់ចកេះអ្នកចាំទីបាទស្ដាំ1ចោ2-0បាទក្នុងនាទីទី45មិញមិញគ្រប់មើលមើលទៅលោយ៉ាងគេបាទបាទឱកាសថ្មីគូសុំការវិជិត្រកាត់ចូលអត់ទៀតបាទបាទអស់មកល្អមែនតើរឹងប៊ុនហៀងបាទព្យាយាមប៊ីបានមកគ្រាប់ទៀតជូនទៅឲ្យរឹងប៊ុនហៀងបាទរឹងប៊ុនហៀងជើងស្ដាំបាទតែមិនចំគូដៅទេបាទប៊ីប៉ះប្រគូជុតភ្នំពេញ ground បាទ BTV ខ្សែផ្ទាល់ការវិជាតិជាមួយនឹងវិសាខាបាទថ្ងៃទី25បាទឥឡូវការជាថ្មីចូលទេកន្លែងនេះបាទអត់ចូលទេបាទវ៉ាន់អេតបាទវ៉ាន់អេតកំពុងគ្រប់គ្រងបាទបាទបាទអំបាញ់មាននេះសយបាទស្លាប់បាល់ក្រុមនៅកបាជាតិមករំខានញ៉ាកដាពីនៃបាល់ហ្វ្រីគីកជាថ្មីបាទលោកលឹមមន្តធឿនជើងអល់ញឹមញឹមដាក់អុកខ្លៃនេះមកប៉ះគ្នាបាទឌូលបវលបាទរបាំងតែ3នេះនួនបរិយលើកទៅហើយចូលសុំសរសើរអ៊ំវិចិនបាទអូហូយបាទផលនេះបាទអស់ចាស្ដាររូបភាពបាទកន្លែងដែលនួនបរិយទុតបាច់ជើងមកបាទហក់លោតទៀះចេញពីអ្នកចាំទីអ៊ំវិចិនណាយសងអូចូលបបឡោះចូលមកបលាស់ល្អមែនតើបាញ់មិញបាទកាត់មកមកជើងនេះចូលគ្រាប់ទី3គ្រា
ប់ទី3ល្អមែនតើមកចំណុចត្រង់នេះល្អមែនតើសុំទៅសាមិនមិញណាពេលមិញមិញចូលបាទមើលមើលអ្នកណាគេបាទមិញមិញជាអ្នកពេលចូលបាទឈឿនឈឿនមកឈឿនឈឿនមានបាទថ្ងៃនេះគឺសំណាងរបស់ឈឿនឈឿនត្បងបាទមកប្រកួតចុងក្រោយនេះគឺតែទៅរកគ្រាប់បាល់បានជូនក្រុមបាទនេះរូបភាពឡើងវិញបាទអូកាវ៉ាបញ្ជូនបាល់ឲ្យបាទឈឿនឈឿនប៉ែនបាល់អត់ធ្លាក់ដល់ដីទេប៉ែនល្អមែនតើបាទបាទចិច្ចឲ្យទប់នឹងដីបន្តិចទៅជើងបាទបាល់ចូលដោយសុវត្ថិភាពទាំងក្បាលទាំងជើងក៏ប្រការដូចគ្នាបាទបាទទៅសារមែនតើលើ3-0ណាបាទវគ្គទី2នេះមានមកគ្រាប់បាទកាត់ឡើងនៅទីបាទលើបន្តប៉ុន្តែក្រុមប៉ូលីសបាទគឺក្នុងព្រឹត្តិការណ៍ហ៊ុនសែនខាប់គឺល្អមែនតើឱកាសគ្រាប់ទី4អូតាក់កន្លែងនេះឲ្យពេអត់ទេមែនតើពេណាំងទីពេណាំងទីអត់ទេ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 បាទញ៉ាំដល់អញ្ញាដល់រត់គៀងមកច្អល់បានពេទីមិនគាត់រៀងគាត់គៀងមកច្អល់ឲ្យបាល់ goal kick តែប៉ុណ្ណោះគាត់ឡើងមកលើវិញទៅស្ដាំឱកាសជាថ្មីកន្លែងនេះអូរ៉ាវីអូរ៉ាវីអូចូលថ្នាក់ដៃកីឡាករអូមវិចិត្រវិចិត្រទាត់ឡើងបាទលើបន្តឱកាសរកគ្រាប់បបាយពងមន់រ៉ាវីតែតម្លាក់ឲ្យឱកាសកន្លែងនេះនូនបរិយតាក់ទើកន្លែងនេះបាទអ្នកចាំទីបាទតតចោលតែម្ដងបាទខ្លាច់តតបាទស្ដាយមែនតើបាទនូនបរិយអើសោតទេសនាកន្លែងនេះការកាត់ចូលមកល្អណាស់បាទនេះរ៉ាវីបាទតែទម្លាក់ឲ្យពាំងឲ្យមិត្តរុំក្រុមតតទៅជាប់ជើងបាទលើបន្តទៀតលើកមកអាយ៉ាយ៉ាមិញមិញប៊ីបាទអីទេឈឿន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 បាទទម្លាក់កាត់ស្លាប់ខាងស្ដាំលឿនណាស់លើកចូលមកហើយមកក្បាលណែចំអ្នកចាំទីស្ដាយមែនតើបាទមកក្បាលណែបាទតិតចូលកន្លែងនេះបាទឱកាសមកក្បាលនេះក៏ល្អប៉ុន្តែអ្នកចាំទីនឹងគឺដឹងដឹងកន្លែងមុខល្អមែនទូលណាបាទហើយ free kick ទៅហើយអូយបាទស្រួចដូចគ្រីស្ទៀណូរ៉ូណាល់ដូអញ្ចឹងបាទបាទនំបរិយបាទនំបរិយព្រោះធ្លាប់សុទ្ធចូលទីមួយគ្រាប់ហើយកាលនៅទឹកមួយកោ Tiger នេះបាទគួចស្រួចមែនតើបាទមើលទៅសួតជួលឲ្យវាលេងអីយ៉ាងទៀតមកជើងនេះទៀតទៅណានេះបំបាយពំងាត់បានសម្រាប់ទៅហើយបាទនេះទីទី90បាទអូហូបាទបានសម្បាច់របស់គាត់មែនបាទនេះទីទី90បានមួយគ្រាប់សងមកវិញដើម្បីប្របាយបងមាន់បានសម្រេចហើយបាទទៅវិញបានគ្រប់បាល់ហើយវិញបាទបាល់ជ្រុងបាទនេះរូបភាពបាទទាត់ចេញពីជ្រុងបាទតែតមកធ្លាក់មកក្រោមបាទទាត់ទៅមកជើងមកកន្លែងនេះចង្ងាប់ចង្ងល់មកមកជើងរបស់នូនបរិយមិនមែននូនបរិយទេបាទបាទអ្នកដែលតកងយកជើងតកងចូលនោះបាទមើលអត់ច្បាស់ទេសហព័ន្ធក៏ដូចជាផ្នែកពាក់ព័ន្ធគូទៅបង្កើនផ្នែកតំណាក់តំណងដើម្បីធ្វើឲ្យការប្រកួតកាន់តែល្អបាទញ៉ាកដាផ្លុងវិចែបញ្ចប់ការប្រកួតបាទលោកស្រីនឹងញ៉ាទីមត្រីការប្រកួតរវាងរស៊ូកាវិជាតិជាមួយនឹងអគ្គសង្កាធានកោបាជាតិបាទបានបញ្ចប់ដោយម្ចាស់ផ្ទះឈ្នះ3-1បាទទៅលើនគរបាជាតិបាទហើយជ័យជំនះនេះធ្វើឲ្យក្រសួងកាវិជាតិនៅលេខ4តដែលទេប៉ុន្តែកម្លៀតនៃការនាំមុខនោះពីក្រុមពទុទីពីក្រុមលេខ3វិសាខា